Hello friend, dương chuột nhom sa thì đấy. Bà nhom cứ chia mà chả channel khá tinh chi. Bà ngày nay nhom mình video mới chọn chạy lấy bóng bóng nhé. Chạy tôi tôi nâng cáp ra prap bê tông eco mút nâng cover mút đầu nông Toyota Hilux Revo Rally cho năm 2024. Bà nếu cứ chia bốc đi mũi là vừa nhận bạc bó bà nghĩ xuống nông cáp ra prap mình xanh nhóm luôn được overdrive rồi bà. ឥឡូវនេះគឺដើម្បីកុំឲ្យខាតពេលវេលាខ្ញុំនឹងធ្វើការបង្ហាញបាទចែកជូនដល់លោកស្រីនាងកញ្ញាទៅក្រនទស្សនាហើយយើងខំថាបងប្អូនខ្លះគាត់ចេះប្រើប្រាស់នៅបន្តនេះហើយខ្លះទៀតគាត់មិនទាន់បានដឹងនៅឡើយទេបាទដូច្នេះមានតែបងប្អូនតាមដាននិងសម្ដាប់ជាមួយនឹងខ្ញុំមកខ្ញុំនឹងបាទបង្ហាញមួយមួយបាទអេកូមូតនៅពេលដែលយើងប្រើប្រាស់ប៊ូតុងអេកូមូតនេះគឺវាមានន័យថានៅពេលដែលយើងចុចទៅលើអេកូមូតនេះបាទ ចិច្ចលើប៊ូតុងអេកូមូតនេះមានន័យថាវាបង្ហាញនៅលើតាប់ឡូនេះអញ្ចឹងអេកូមូតនេះគឺមាននីតិសម្រាប់យើងបើកបរសន្សំចាយប្រេងម្នាក់ហើយបើកបរនៅក្នុងលក្ខខណ្ឌផ្លូវធម្មតាផ្លូវហាយវ៉េជាដើមអញ្ចឹងយើងប្រើប្រាស់ប៊ូតុងអេកូមូតនេះគឺដើម្បីចំណាយពេលវេលាតិចហើយសន្ទុះចំណាយសន្សំចាយប្រេងឥន្ធនៈហើយបើកបរបានលឿនបើមិនសូវស៊ីសាំងចំណែកឯ នៅពេលដែលយើងប្រើប្រាស់ប៊ូតុងផាវមូតវាងាយស្រួលនៅពេលដែលយើងបើកបរសម្រាប់ផ្លូវប្រអល់បាទប្រោមផ្លូវដែលអោតរត់បាទផ្លូវអោតរត់គឺផ្លូវដែលលំបាកបាទផ្លូវដែលលំបាកបាទហើយមួយទៀតគឺយើងប្រើសម្រាប់នៅពេលដែលយើងចង់វ៉ាបាទនៅពេលដែលយើងចង់វ៉ាឬក៏ជេរដល់ពេលមួយទៀតអញ្ចឹងយើងអាចប្រើផាវមូតអញ្ចឹងដល់យើងចុចប៊ូតុងលើនៅពេលដែលយើងចុចទៅលើប៊ូតុងផាវមូតនេះវានឹងមានសូនៅលើអេក្រង់ដូចនេះនេះ បាទសំទោសខ្ញុំបាត់នេះសិនបាទតោះមកនេះផាវមូតអញ្ចឹងបាទយើងចង់ប្រើផាវមូតលុះត្រាតែយើងបិទអេកូមូតសិនបាទយើងចង់ប្រើអេកូមូតទោះតែយើងបិទផាវមូតសិនឥឡូវយើងបិទផាវមូតសិនបាទឥឡូវនេះបានបិទហើយបាទតោះមកយើងចុចទៅលើអេកូមូតបាទចុចលើអេកូមូតនេះអញ្ចឹងវានឹងបង្ហាញនៅលើនោះបាទអញ្ចឹងលក្ខខណ្ឌនេះគឺអាចយើងប្រើអានពីរលក្ខខណ្ឌ ទីមួយយើងប្រើអេកូមូតនិងផាវមូតអញ្ចឹងវាងាយស្រួលបាទនៅពេលដែលយើងធ្វើការបើកបរអូខេអញ្ចឹងមួយទៀតគឺខ្ញុំចង់បង្ហាញទៅអស់គ្នាតទៅទៅនឹងការប្រើប្រាស់ប៊ូតុងបាទ DS បាទ DAC នេះ ไอ้ขนมแหลกคันระเบือนยืดอาจจะมันอาจจะมันชวนชวนแก่เต้ป่ะยืดเลยจอดได้ต้องเวียนคือการเอาตัวไปตัวเวียนคือตุกลงนั่งตัวตัวนั่งเพื่อยืดลายกับน้าวโดยจุดน้าวแต่ยืดหมดเยอะเลยเจ้าลูกเนี้ยประกอบที่ยืดให้โดยแต่พิมานจะเรียกว่าลงใส่ในกันยานเนี้ยแต่ตอนจะนั่งเอโกมูดนั่งเท้ามูดเจ้าเอโกมูดยืนปลาในขนมแหลกคันปลาเปล่าทองตาสอนใจเพื่อเนี้ยป่ะจำนายไอ ហើយមូនេះគឺដើម្បីជំនួយកម្លាំងក្នុងការបើកបរខ្លាំងឬស៊ីមឲ្យកាន់តែខ្លាំងហើយនៅពេលដែលយើងបើកទៅពេលដែលវាយើងចេះទៅពេលមួយទៀតដើម្បីបង្កើតល្បឿនឬក៏យើងឡើងក្លៅលំបាកអោតរត់បាទផ្លូវលិចលុកហើយ DAC នេះគឺយើងប្រើនៅពេលដែលយើងចុចដំណើរទៅទុកឬក៏ឡើងមកលទីគូលីឡាបាទអរគុណច្រើនចំពោះអនុសញ្ញាដែលបានតាមដានបាទសម្រាប់ខុសត្រូវយ៉ាងណាសូមតែកែលម្អនិងខាន់ទេបាទអរគុណខ្ញុំខុសបាទសូមអរគុណច្រើនពួកការទស្សនាទូទៅពីពួកក្រោយជាបន្ត